ទៀតហើយនៅខេត្តសៀមរាបចំនួនដីធ្លីសោះត្រូវបានសមត្ថកិច្ចយុទ្ធធរខកខ្លួនបរិះវនៈបញ្ជូនទៅតុលាការរីឯប្រពន្ធមិនយល់បានអង្គុយអង្វរសមត្ថកិច្ចឲ្យជួយដោះលែងគាត់មកវិញផងរឿងរ៉ាវចំនួនដីធ្លីមិនត្រូវបានទទួលនៅការឃុំឃ្លួនទេពិតមែនហើយខ្ញុំនិយាយត្រឹមតែរឿងបញ្ហាចំនួនដីធ្លីទេ តែมันមិនមែននិយាយអំពីបញ្ហាព្រមបតនទេនៅព្រឹកថ្ងៃទី25ខែតុលាឆ្នាំ2022ក្រោយពីសមត្ថកិច្ចនគរបាលខេត្តសៀមរាបខកខ្លួនប្តីនិងជាបងប្អូនរបស់ពូគាត់កាលពីរសៀលថ្ងៃទី25ខែតុលាឆ្នាំ2022ក្នុងរឿងចំនួនដីធ្លីដែលបានកាត់ឡើងច្រើនឆ្នាំនៅក្នុងស្រុកស្វាយលើបានលើកដៃសំពះដង្ហើយសុំឲ្យសមត្ថកិច្ចដោះលែងប្តីបងនិងជាប្អូនរបស់ពូគាត់បន្ទាប់ពីបាន ក៏ហៅឲ្យចូលបំភ្លឺរឿងចំនួនដីធ្លីហើយបានខកខ្លួនត្រៀមបញ្ជូនទៅកាន់តុលាការបរិសុទ្ធដែលត្រូវបានខកខ្លួនមានឈ្មោះវ៉ាន់វ៉ុនអាយុ41ឆ្នាំមានទីលំនៅភូមិរំចេកឃុំស្វាយលើស្រុកស្វាយលើខេត្តសៀមរាបចំណែកគូវិវាទមានឈ្មោះសោតពិសិដ្ឋភេទប្រុសរស់នៅភូមិត្រពាំងខ្នាឃុំស្វាយលើស្រុកស្វាយលើស្ត្រីឈ្មោះខេនម៉ាប់ជាប្រពន្ធឈ្មោះវ៉ាន់វ៉ុនដែលត្រូវបានខកខ្លួនបានបរិយាយថាដីរបស់ គ្រួសារគាត់មានមួយកន្លែងស្ថិតនៅភូមិថ្មីឃុំស្វាយលើស្រុកស្វាយលើដីនោះគ្រួសារគាត់បានកាន់កាប់អាស្រ័យផលក្នុងឆ្នាំ2004និងបានធ្វើលិខិតកាន់កាប់ដោយអាជ្ញាធរភូមិឃុំក្នុងឆ្នាំ2013នៅចុងឆ្នាំ2013ក៏ស្រាប់តែឈ្មោះសោតពិសិដ្ឋយកត្រាទៅមកភ្ជួរលើដីរបស់គាត់ហើយអះអាងថាជាដីរបស់ខ្លួននៅពេលបន្ទាប់ក៏បានទៅដោះស្រាយគ្នានៅមូលដ្ឋាន ស្រុកស្វាយលើតែដោយឈ្មោះសោតពិសិដ្ឋទៀមទាយកដីរបស់ពួកគាត់ពាក់កណ្ដាលមិនបានដូចបំណងក៏បានប្តឹងមកតុលាការខេត្តសៀមរាបស្ត្រីដដែលបន្តថានៅដំណាក់កាលតុលាការខេត្តពួកគាត់បានពឹងពាក់មេធាវីដាក់ពាក្យរសារការពារលើដីនោះដោយតុលាការសម្រេចឲ្យឈ្មោះប្តីរបស់គាត់វ៉ាន់វុនមានសិទ្ធិកាន់កាប់គ្រប់គ្រងលុះពេលបន្ទាប់គូភាគីប្តឹងតវ៉ាអំពីដីរកការរសារការពាររបស់គាត់ ហើយតុលាការសម្រេចលុបចោលដេកាដេសាការពីឲ្យនេះពួកគាត់បានប្តឹងទៅសាលាអូតូសុំដេសាការពីដដែលតែត្រូវសាលាអូតូសម្រេចលុបដេកាដេសាការពីដោយនៅខេត្តសៀមរាបដែរប៉ុន្តែសាលាអូតូមិនបានសម្រេចប្រគល់ដីនោះឲ្យភាគីណាមួយនោះទេមានន័យថាដីនៅដដែលភាគីគាត់វ៉ាន់វុនធ្លាប់កាន់កាប់អាស្រ័យផលគឺនៅបន្តដដែលក្នុងពេលដែលកំពុងដំណើរការ ប្តឹងក៏ស្រាប់តែប៉ូលីសចេញលិខិតកោះហៅប្តីគាត់ឲ្យចូលបំភ្លឺនៅថ្ងៃទី24ខែតុលាឆ្នាំ2022ហើយក៏បានខកខ្លួនតែម្ដង Oh, the Grammy School, I like it very much. This school has a good foundation with phonics, with the very beginning to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ 10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនត្រែងវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួល មានចម្ងាយ 20m ឬក៏អាចទៅទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ07 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 077 838 439សូមអរគុណ